ជំរាបសួរបងប្អូនអរគ្នាខ្ញុំបាទយើងសិទ្ធិកិច្ចយុវនៃក្រុមហ៊ុនវិនហេងរចនាដៃស្មិតថ្ងៃនេះដែរខ្ញុំចង់បង្ហាញបងប្អូនអំពីដៃស្មិតដៃធម្មតានិងដៃចាក់អញ្ចឹងតើរវាងដៃស្មិតនិងដៃធម្មតានិងដៃចាក់តើវាមានភាពខុសគ្នាយ៉ាងដូចម្នេះអញ្ចឹងយើងទៅមើលទាំងអស់គ្នាតាមពិតទៅបងប្អូនដៃស្មិតវាមានយូរមកហើយដៃបំណែរបស់វាគេរកឃើញនៅប្រទេសអ៊ីតាលីដៃស្មិតវាមាំវាធន់វាស្វិតយើងចង់ពុតវាបានតាមចិត្តយើងចង់បានរបៀបណាបានដែរវាខុសពីដៃធម្មតាបើដៃធម្មតាយើងតែយើងពុតខ្លាំងវានឹងអាចបាក់មួយទៀតបងប្អូនដៃស្មិតវាមានប្រព័ន្ធការពារច្រេះហើយបងប្អូនមិនបារម្ភថាវាមានច្រេះវាឡើងស្នឹមវាពុកវាបាក់ទីបងប្អូនអាចប្រើរស់10ឆ្នាំខុសពីដៃធម្មតាបើត្រូវទឹកតែមួយរយៈទៅវានឹងអាចឡើងច្រេះវានឹងអាចពុកវានឹងអាចខូចបច្ចេកទេសនៃការដំឡើងដៃស្មិតនិងដៃធម្មតាជាប្រកបជាដៃធម្មតាងាយស្រួលជាងដៃស្មិតវាសាន់វាធ្ងន់ក្បាច់វាក៏ច្រើនដូច្នេះត្រូវការជាងមានបទពិសោធន៍ក្នុងការដំឡើងវាឲ្យយកចិត្តទុកដាក់ឲ្យបានល្អមួយទៀតវាខុសគ្នាទៅលើការប្រើប្រាស់ថ្នាំពណ៌ថ្នាំដៃធម្មតាផ្សេងថ្នាំដៃស្មិតផ្សេងដៃស្មិតយើងប្រើថ្នាំដែលមានគុណភាពខ្ពស់ហើយវាជាថ្នាំដែលយើងនាំចូលពីប្រទេសសិង្ហបុរីថ្នាំវាមិនងាយថាពណ៌វាមានតែបកហើយយើងអាចឆ្លាស់ប្ដូរពណ៌បានមិនប៉ះពាល់ដល់គុណភាពដែក